នឹងជួយដោះស្រាយបញ្ហាផ្សេងផ្សេងការព្រួយបារម្ភនៃយើងខ្ញុំក៏បានរសាយពីក្នុងចិត្តមួយចំនួនដែរហើយក៏តាំងចិត្តថាទាំងប្រសពទាំងរហ័សតបីជាយ៉ាងណាក៏ដោយត្រូវតែជួយផ្នែកណែនគ្នាដើម្បីធ្វើបានប្រឡងនេះឲ្យបានសម្រេចដោយនៅក្នុងឱកាសនេះបើយើងកំពុងមើលត្រង់មកជុំដល់នៃវត្តឃើញថាមានសភាពកក់ក្ដៅជាទីមនោរម្យដោយសារមានការប្រជុំជួបជុំនៃព្រះសង្ឃនិងប្រជាមិត្តពុទ្ធបរិស័ទក្នុងនោះមានប្រតិជនព្រះឧទ្ទេសាចារ្យប្រធមមេចារ្យបណ្ឌិតតាចារ្យមានអាចារ្យរិន័យគឺអាចារ្យស្រីស្រីផងទៀតបាទសមណស័កតេកសមណស័កប្រុសស្រីទាំងអស់អ្នកទាំងអស់នេះសុទ្ធតែជាអ្នកស្នេហាអក្សរសាស្ត្រជាតិរបស់ខ្លួនយើងកាលនេះហើយទើបមានបានរួមប្រជុំក្នុងទីនេះយើងខ្ញុំទៅយល់ឃើញថាអក្សរសាស្ត្ររបស់យើងត្រូវតែយើងរក្សាឲ្យបានរឹងប៉ឹងត្រង់ថាបើអក្សររលត់ជាតិក៏រលាយដែរបាទហេតុដូច្នេះហើយយើងខ្ញុំមានសេចក្តីត្រេកអរជាអតិបរមាចំណែកខាងអភ័យកថាវត្តដែលទៅទឹងយើងខ្ញុំមានប្តីប្តីដីតូចទៅៀបចង្អល់មានការខ្វះខាតនៃខាងគាត់សាលាមិនបានសម្បូរទូលំទូលាយមិនបានងាយស្រួលក្នុងការចាត់ចែងកម្មវិធីប្រឡងដោយសមាគមគណៈមេប្រយោគឯកសមណសាសាសនសិស្សទាំងអស់ក៏បានឃើញបន្តថ្ងៃស្រាប់ហើយប៉ុន្តែតបីយ៉ាងណាក៏ដោយយើងខ្ញុំទាំងអស់គ្នាក៏ខំរៀបចំអស់ពីសមត្ថភាពដើម្បីទទួលភ្ញៀវកិត្តិយសដែលបានអញ្ជើញមកចូលរួមប្រសិនបើយើងខ្ញុំមានការខ្វះខាតឬមានការមិនសមរម្យត្រង់ប្រការណាមួយសូមប្រតិទឹកចិត្តសមាគមគណៈមេប្រយោគនិងសាសនុសាសមេត្តាខន្តីអភ័យទោសដល់គណៈកម្មការចាត់ចែងប៉ុនយើងខ្ញុំផងពូកំពូសូមអភ័យទោសអាបន្តពេលនេះសូមបន្ថែមទៀតសូមបង្ហាញណែនាំអំពីសេនាសនៈក៏ដូចជាកន្លែងប្រើប្រាស់ដល់គណៈមេប្រយោគក៏ដូចជាសាសនាលោកសាស្ត្រទាំងអស់ឲ្យបានជ្រាបគឺសាសនាលោកសាស្ត្រផ្នែកប្រសងនិងយវ័នផ្នែកទី1គឺនឹងត្រាក់ទាំងពីរសំណាក់នៅលើបបោសដ្ឋគារគឺប្រវីយាដល់ទី3សម្រាប់នៅសមណកតគឺខាងតពោប្រវីយានិងយវ័ននៅយវតៃសាសំណាក់នៅសាលាបាលីខាងតពោប្រវីយាដែរហើយចំណែកខាងបន្ទប់ទឹកបន្ទប់អនាម័យថាត់នៅខាងក្រោយវេទិកាគឺបន្ទប់បន្ទប់សម្រាប់ប្រសងយវ័នយុវតីជាស្រេចហើយចំណែកខាងយុវតីសិស្សបើត្រូវការពូទឹកអៀបផ្សេងផ្សេងចង់ទៅខាងក្រៅព្រោះគឺមានបតាលោកគ្រូគឹមបានិងលោកគ្រូថាច់សំជាស្រេចតែបើសិនជាត្រូវការទៅចេញខាងក្រៅហេតុនេះហើយយុវតីត្រូវការចេញទៅខាងក្រៅនោះសូមមកចាប់តងជាមួយគណៈចាប់តាំងរបស់យើងខ្ញុំហេតុតែក្នុងការសម្ដែងរបស់ខ្ញុំវាសូមបញ្ចប់ទៅប៉ុណ្ណេះសូមអរគុណសូមថ្លែងអំណរគុណចំពោះ
អកថាតំណាងដល់ប្រសង់និងប្រជាពុទ្ធបរិស័ទរបស់លោកគ្រូលំហួង